KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជ័រនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាសមាគមព្រលានយន្តហោះភ្នំពេញខត់ខ្លួនស្ថាប័នជំនាញថៃម្នាក់និងគ្រឿងញៀន73គីឡូក្រាមសមាគមកោនងនគរបាលអន្តរប្រវេសន៍កាលពីយប់ថ្ងៃទី30មីនាម្សិលមិញបានខត់ខ្លួនស្ថាប័នជំនាញថៃម្នាក់នឹងរបអគ្រឿងញៀនប្រភេទកូកាអ៊ីនទម្ងន់73គីឡូក្រាមខណៈស្ត្រីរូបនោះបានព្យាយាមនាំចូលពីប្រទេសកាតាចូលមកក្នុងប្រទេសកម្ពុជាតាមព្រលានយន្តហោះអន្តរជាតិភ្នំពេញតាមសេចក្តីរាយការណ៍ស្ត្រីជាជនសង្ស័យមានឈ្មោះកៅកាន់ឡាយ៉ាអំផាវ៉ាន់ធ្វើដំណើរតាមជើងយន្តហោះលេខ QR 970ដូហាភ្នំពេញពេលមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញក៏ត្រូវបានសមត្ថកិច្ចខត់ខ្លួនតែម្ដងបន្ទាប់ពីរកឃើញគ្រឿងញៀនប្រភេទកូកាអ៊ីនទម្ងន់ 2,594.52 ក្រាមដែលបង្កប់នៅក្នុងកំប៉ុងតែនិងសូកូឡានោះក្រោយការខត់ខ្លួនស្ត្រីរូបនោះនៅវត្ថុតែងត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់ការិយាល័យជួញដូរគ្រឿងញៀននៃក្រសួងមហាផ្ទៃដើម្បីចាត់ការបន្ទាន់តាមនីតិវិធី